ទៅហ្នឹងនេះបាយមើលមន់មានមន់ទៅចៃមិនមានបាយបាទទៅទីទីមានមន់ស្បាក់ហើយមិនបាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករដែលស្រឡាញ់និយមចូលចិត្តផ្នែកកសិកម្មបងណាបាទហើយយើងចង់បង្កើតអាជីវកម្មដោយខ្លួនឯងទៅលើផ្នែកកសិកម្មគឺមានច្រើនមែនតើអឺជាទូទៅបងបងខ្លះគាត់ស្រឡាញ់ផ្នែកការចិញ្ចឹមមាន់ស្រែបងបងខ្លះក៏គាត់ស្រឡាញ់ការចិញ្ចឹមមាន់ជលបងបងខ្លះក៏គាត់ស្រឡាញ់បាក់សីផ្សេងផ្សេងបងបងខ្លះក៏គាត់ស្រឡាញ់មាន់គេហៅថាប្រភេទមាន់ខ្មៅណាដែលមានមាន់សេម៉ានីបាទមាន់យូណានយូណានកោថ្មាតម៉ុងហ្គោលបាទមាន់ផេសិនមាន់ចាប់ឡាក់មាន់ផ្សេងផ្សេងទៀតដែលជាប្រភេទមាន់មានតម្លៃនៅលើទីផ្សារបាទនេះគឺធ្វើការឡាយចេញអំពីការបង្កើតអាជីវកម្មដោយខ្លួនឯងទៅលើផ្នែកការចិញ្ចឹមបាក់សីដែលផ្ដោតសំខាន់ទៅលើមាន់ស្រែបាទដែលយើងអាចនិយាយបានថាមាន់ស្រែគឺជួយយើងបានច្រើនឬក៏ជួយឲ្យស្ថានភាពគ្រួសាររបស់យើងមានភាពប្រសើរឡើងបាទហ្នឹងហើយអរគុណបងស្រីទីជាខ្ញុំចូលទៅមើលឆាតបងណាបាទបងស្រីគាត់ថ្ងៃនេះបងប្រុសគាត់មករៀនបាទមកពីខាងសៀមរាបបាទគាត់មករៀនផ្ទាល់បាទនៅទីនេះបាទនៅខាងសៀមរាបបាទហើយស្អែកហ្នឹងមានបងនៅខាងកញ្ចេះគាត់មកដែរហើយស្អែកហ្នឹងមានបងនៅខាងព្រៃវែងគាត់មកដែរបាទហើយខាងស្អែកហ្នឹងមានខាងស្វាយរៀងហើយមានខាងភ្នំពេញហើយមានខាងកំពង់ចាមដែលគាត់មករៀនផ្ទាល់បាទផ្នែកការចិញ្ចឹមមាន់ស្រែនេះក៏ដូចជាការចិញ្ចឹមផ្នែកវិរិយវប្បកម្មបាទកូនមាន់ជារួមទៅគឺរត់ត្រង់ដាក់អត់បានទេបងណាបាទពេញត្រង់អស់ហើយបាទរត់ត្រង់ដាក់អត់បានទេពេញត្រង់អស់ហើយបាទនៅក្នុងកសិកម្ម400នេះបាទហើយបងបងខ្លះក៏គាត់ឃើញខ្ញុំឡាយតែផ្នែកបកងហើយផ្នែកមាន់ផ្នែកបកងផ្នែកជំទង់ផ្នែកត្រីអញ្ចឹងណាបាទអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំនឹងធ្វើការងារនេះឲ្យដើរច្រើនជាងមុន10ដងបាទទាំងផ្នែកបាក់សីបាទក៏ដូចជាផ្នែកវិរិយវប្បកម្មបាទផ្នែកវិរិយវប្បកម្មបាទនេះកូនមាន់នេះគឺត្រៀមចេញទៅស្អែកខាងស្អែកហើយបាទហើយបងបងខ្លះក៏គាត់កំមងហើយយូរដែរអត់ទាន់បានកូនមាន់ឲ្យគាត់ក៏រៀងនៅស្ទើរដោយសារនៅស្ទើរអញ្ចឹងកូនមាន់ចេញម្ដង4-500បាទ2-300ទៅតាមពេលខ្លះវាកើតច្រើនឬក៏ពេលខ្លះវាកើតតិចណាបាទដាក់ចូលទូអានេះទំតម្លាក់ចូលថ្ងៃហ្នឹងទេអានេះទំតម្លាក់ចូលថ្ងៃហ្នឹងទេបានប៉ុណ្ណេះហើយល្ងាចតិចហ្នឹងគឺថែមប៉ុណ្ណឹងទៀតប្រហែលជា50ទៀតចូលទៅក្នុងនេះបាទហើយនោះគឺរៀងត្រឹមដែរអានេះក៏បញ្ចេញស្អាតខាងស្អាតនេះដែរតគ្នាហ្នឹងហើយបាទអញ្ចឹងសម្រាប់បងបងយើងដែលគាត់មានចំណងចំណោចិត្តឬក៏ដាក់ចិត្តដាក់កាយនៅក្នុងការធ្វើវាសម្រាប់ប្រភេទចំណីកូនមាន់បងអាចប្រើប្រភេទចំណីពពួកបេតាក្រូក៏បានពពួកស៊ីភីក៏បានពពួករួមប្រភេទចំណីដែលបងគិតថានៅតំបន់ចិត្តលោកអ្នកដែលអាចងាយស្រួលរកបានប៉ុន្តែចំណីដែលល្អគឺបងបងអាចសាកពិសោធន៍នៅក្នុងតំបន់បងបងប្រុសបងស្រីណាបាទពេញត្រង់ហើយបងកូនមាន់ស្រែណាពូជស្រែបាទនេះគឺថាមិនថាសុទ្ធ 100% ប៉ុន្តែចូល 90% ជាងប្រភេទមាន់ស្រែណាបាទអញ្ចឹងយើងអត់ដឹងថាសុទ្ធមិនសុទ្ធទេបាទព្រោះខ្ញុំអត់អាចថានិយាយពូជស្រែសុទ្ធ 100% ទេពីព្រោះពូជមាន់នេះដូចបងបងខ្លះគាត់ថាប្រភេទស្គួយនេះមិនមែនជាប្រភេទមាន់ស្រែទេបាទអញ្ចឹងណាបាទអញ្ចឹងខ្ញុំអាចនិយាយបានថាគេលេខធម្មជាតិគេលេខសំ
បាទនេះបងឈុនសុកដាក៏គាត់បានណារិសាកូនវានៅយើងស្ទើស្ទើចាវានៅយើងស្ទើស្ទើបើណាមន់មានត្រៀមអស់ហើយសម្រាប់ផ្ញើជូនបាទបន្តបន្តទៀតណាបាទមានទៅតាមផ្នែកហើយបងបងខ្លះក៏គាត់ត្រូវការតម្លៃ 10,000 នេះអញ្ចឹងក៏មានដែរបាទអញ្ចឹងមានទៅតាមប្រភេទអញ្ចឹងបើបងបងគិតថាអាចគួរចាប់ដើមអាជីវកម្មផ្នែកណាក៏បានផ្នែកមន់ស្រែក៏បានផ្នែកបាក់សីក៏បានផ្នែកបាក់សីកីឡាក៏បានឬក៏ប្រភេទមន់ផ្សេងផ្សេងក៏បានដែលបងគិតថាអាចចាប់អាជីវកម្មបានសម្រាប់បងបងខ្លះទៀតក៏ស្រឡាញ់ផ្នែកវារីវប្បកម្មមកផ្នែកវារីវប្បកម្មដូចជាផ្នែកបកងទុងកែបអីចឹងណាទៅតាមស្ថានភាពរបស់គាត់បាទនៅក្នុងហ្នឹងបាទនៅតូចតូចតែតម្លាក់តូចតូចចេញទៅបងបងយើងគាត់កំងច្រើនណាដល់ចឹងចេញតតរហូតហើយអធិស្ឋានផងបងបងខ្លះគាត់រងចាំយូរដែរមិនមែននេះមួយខែដែរបាទអញ្ចឹងនៅសល់2អ្នកទៀតបាទអញ្ចឹងចប់2អ្នកហ្នឹងគឺ2អ្នកដែលគាត់កំងច្រើនច្រើនហ្នឹងគឺរួចគឺបាទបន្តបន្តអញ្ចឹងឈុតឈុតក្រោយនេះគឺទុកជូនគាត់បន្តបន្តទៀតទៅតាមការកំងហ្នឹងបាទបាទនេះឃើញប្រព័ន្ធហ្នឹងនៅល្ងាទៀតតបတ်វាចិត្តវាទំតលាក់អានេះវាទំតលាក់វាល្ងាតិចអញ្ចឹងយកឡើងតបတ်វាចិត្តស្អីតែវានៅស្ទើស្ទើចេញមួយឆាមួយឆាអញ្ចឹងទៅវាជាប់ទៅគេអញ្ចឹងហើយធំធំហ្នឹងក៏ស្អែកទៅចេញដែរបា5 6ហ្នឹងផ្ញើទៅកំពង់ចាមដែរនៅខាងកំពង់ចាមនៅបាននៅសល់ខាងត្រង់នេះប្រហែលណាបាទហើយចំណៃដែលយើងអាចលាយបានគឺបងបងគួរតែមានអាសូឡាបាទសម្រាប់លាយឲ្យមន់ស៊ីណាបាទមានអាសូឡាវានៅយ៉ាងស្ទើស្ទើតិចដល់វៃវាទៅបញ្ចេញណាបាទបាទកូនមន់ពេញត្រង់មកហើយបងអើយរកតែកន្លែងដាក់អត់បានទេសូម្បីតែព្រៀបក៏ណែនអស់ដែរបាទព្រៀបណែនត្រង់ដែរបាទហើយថាធ្វើនេះអត់បានធ្វើធ្វើតមកគាទៀតចឹងថាធ្វើអាងបកងហើយចាំចូលអាងមន់វិញបាទស្អែកហ្នឹងគាត់មករៀនច្រើនខែមក3 4ខែហើយថ្ងៃអាទិត្យមក3 4ខែទៀតដោយសារខ្ញុំថ្ងៃច័ន្ទមានបេសកកម្មទៅខាងភ្នំពេញមួយអាទិត្យទៀតបាទហើយតាមពិតថ្ងៃហ្នឹងត្រូវទៅវៀតណាម3ថ្ងៃពីថ្ងៃទី19 20 21 22វិញត្រឡប់មកវិញបើណាដោយសារជាប់រវល់បងបងខ្លះគាត់ណាត់មករៀនអាទិត្យនេះអត់បានខាងគាត់ខកខានជើងគាត់ហើយណាមួយថ្ងៃច័ន្ទក្រោយនេះខ្ញុំជាប់ភារកិច្ចនៅខាងភ្នំពេញមួយអាទិត្យផងអញ្ចឹងអត់បានទៅវៀតណាមតែពិតត្រូវដកស្រង់ប័ណ្ណវិសោធន៍នៅវៀតណាមថែមបាទនេះបងអាសូឡាដែលដាំតាមគោលការណ៍ឬក៏ដាំតាមបច្ចេកទេសឬក៏ដាំតាមភាពវៃឆ្លាតហ្នឹងគឺយើងអាចដុះអាសូឡានេះឲ្យមន់ស៊ីបាទហើយវាចំណេញច្រើនណាទៅលើប្រភេទចំណីសូម្បីតែត្រីខ្ញុំក៏ខ្ញុំអត់សូវបានផ្ដោចំណីដែរគឺខ្ញុំប្រើតែអាសូឡាហ្នឹងទេតែឲ្យទៅលើមន់ណាណាបាទនេះបងឃើញលង្ខៀវលង្ងិតហ្មងបាទអាសូឡាហើយបងនៅខាងឆ្លងបាទគាត់កំង2គីឡូដែរស្អែកហ្នឹងថាផ្ញើគាត់3គីឡូហើយបងនៅកំពង់ឆ្នាំងកំងអន្ទង់បាទកំងអន្ទង់5គីឡូហើយបងនៅខាងកំពង់ត្វាយកំងអន្ទង់5គីឡូដែរហើយអាសូឡា10គីឡូបាទអញ្ចឹងផ្ញើស្អែកហ្នឹងច្រើនហើយបងនៅកំពង់ចាមនៅត្រើកផ្លូវបំបាយត្រើកហ្នឹងគឺគាត់យកតង់2ដុំបាទមួយដុំនោះគឺទៅតឹង8បដោយ3ហើយនឹងទៅតឹង6បដោយ4បាទគាត់យកទៅចិញ្ចឹមបកាហើយនឹងយកទៅចិញ្ចឹមបកាហើយនឹងបកងដៃវែងបាទនៅខាងកំពង់ចាមបាទអញ្ចឹង
សម្រាប់បងបងដែលគាត់ចង់ចាប់អារម្មណ៍ផ្នែកការចិញ្ចឹមបកាឬក៏បកងទឹកសាបកងដៃវែងណាបាទគឺខាងកសិដ្ឋាន400និងមានប្រឹក្សាយោបល់ជូនទៅលើផ្នែកបច្ចេកទេសប៉ុន្តែដោយសារការវិវត្តទៅលើបច្ចេកទេសនេះគឺយើងទើបតែអនុវត្តទាំងអស់គ្នាទាំងខ្ញុំក្តីបងបងខ្លះក្តីគឺចិញ្ចឹមទៅគឺមានបញ្ហាអញ្ចឹងគឺសម្រាប់ឈុតនេះគឺខ្ញុំពិសោធន៍ខ្លួនឯងសិនបើជោគជ័យខ្ញុំនឹងបង្វឹកផ្នែកបកាទៀតណាផ្នែកបកាគឺចិញ្ចឹមទៅលើទឹកប្រៃតើតើបងប្អូនរៀនមិនចេះកែទឹកសាបឲ្យទៅជាទឹកប្រៃហើយរបៀបនៃការកែគឺមានកលលសំខាន់សំខាន់បាទសួស្ដីបងបាទអាលម៉ាស់បាទរ៉ាសិតបាទនៅខាងម៉ាឡេបាទហើយបងក៏ជាសមាជិកណាទោះបីជានៅក្រៅប្រទេសក៏ដោយក៏គាត់រៀននៅផ្នែកបាក់សៃក៏គាត់រៀនផ្នែកបរិវកម្មក៏គាត់រៀនបាទសម្រាប់បងបងខ្លះដែលគាត់ពិបាកនៅក្នុងការដាំស្មៅខ្លាញ់មន់គេចឹកស៊ីគឺបងដាំអាសូឡាប៉ុន្តែដាំអាសូឡានេះដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងបងណាបាទនេះបងមើលសុខភាពវានេះយើងដួលចាយើងដួលយកទៅឲ្យមន់ស៊ីហ្មងបាទលាយជាមួយនឹងកន្ទក់ទៅក៏បានដែរលាយតែកន្ទក់ក៏បានដែរបងអត់មានអីច្រើនលាយតែកន្ទក់មកក៏បានដែរបាទអញ្ចឹងក៏វាជាផ្នែកមួយនៅក្នុងការផ្សំចំណីដែរអត់ចាំបាច់ច្រើនទេគឺមានតែវាហើយនឹងកន្ទក់ក៏រួចដែរមួយពេលណាហើយកុំភ្លេចថាមួយពេលនៅក្នុងសារធាតុអាសូឡានេះមានប្រូតេអ៊ីនផងមានសារធាតុរ៉ែផងមានសារធាតុអាស៊ីតអាមីណូជួយរំលាយអាហារផងហើយបូកមួយកន្ទក់មានប្រូតេអ៊ីនខ្លះមានថាមពលខ្លះហើយបូកជាមួយនឹងសារធាតុផ្សំដែលយើងរៀនទាំងអស់គ្នាទៅគឺបងបងអាចធ្វើវាបានប្រសើរជាជាងដែលយើងប្រមូលដើមចេកណាជាជាងដែលយើងប្រមូលដើមចេកហើយខំកាប់ច្រើនប៉ុន្តែខ្ញុំមិនហែនថាឲ្យបងប្រើដើមចេកបងប្រើបានប៉ុន្តែបើបងមានដីទៅតឹង4បដោយ6ឯងគួរតែដាំអាសាឡា2អាងទៅបាទឬក៏3អាងទៅដើម្បីយកអាសាឡានេះផ្ដល់ទៅជាចំណីត្រីផងផ្ដល់ទៅជាចំណីបកងផងចំណីអន្ទង់ផងចំណីក្រួយផងចំណីកែផងបងណាបាទផ្ដល់បានគ្រប់ប្រភេទបាទនេះបងឃើញទេសុខភាពវាគឺល្អបងណាបាទសុខភាពវាល្អមែនតើណារុក្ខជាតិដែលដុះនៅក្នុងទឹកនេះវាទាមទារឲ្យបងស្វែងយល់ដែរតម្រាំតែបងចាំវាបានជោគជ័យណាបាទបងខ្លះបាទបងនៅឆ្លងគាត់ថាដាក់2ដងឥឡូវគាត់អស់ចិត្តឥឡូវសុំទិញ2គីឡូទៀតឲ្យខ្ញុំថែមឲ្យ1គីឡូបាទស្អែកហ្នឹងផ្ញើជូនគាត់ឲ្យមួយពេ50ទៀតគាត់ថាតើទិញពេ50វ៉ាស់មើលបាទដើម្បីឲ្យដឹងថាអាសាឡាហ្នឹងល្អមិនល្អខុសមកពីទឹកឬក៏ខុសមកពីបច្ចេកទេសឬក៏ខុសមកពីតំបន់គាត់កាសធាតុអីយ៉ាងម៉េចណាបាទអញ្ចឹងថ្ងៃនេះបងប្រុសគាត់មកពីសៀមរាបគាត់មកទាំងជប់បាទអញ្ចឹងដោយសារខ្ញុំជាប់រវល់ផងបាទអញ្ចឹងនេះគឺជាប្រភេទអាសូឡាបាទអញ្ចឹងនេះគឺជាអាសូឡាហើយយើងអត់មានអីប្រមាក់ក្នុងការកិនវាហាន់វាបដាមចេះយើងហាន់ប៉ុន្តែបងៗចិញ្ចឹមគ្រួចយកវាទៅច្របល់ជាមួយកន្ទក់ឬក៏ពោតហើយលាយជាមួយនឹងអាមេចំណីយើង4មុខបាទដាក់ចូលទៅផ្សំសោមវាតិចទៅហើយបងបងខ្លះគាត់ថែមម្សៅប្រេងមិចថែមម្សៅកាស្យូមបងបងខ្លះថែមអំបិលបងបងខ្លះថែមប្រេងឆាអញ្ចឹងទៅច្របល់លិចច្របល់កាត់ដាក់នឹងម៉ាស៊ីនសូតចំណីគ្រាប់ឲ្យគ្រួចស៊ីចូលចិត្តស៊ីបាទចូលចិត្តស៊ីមែនតើហើយគ្រួចធំធាត់លឿនបាទមន់ធំធាត់លឿនណាបងបងខ្លះដែលគាត់មានម៉ាស៊ីនសូតចំណីបាទនៅក្នុងតង់នេះក៏យើងមានចិញ្ចឹមត្រីដែរបងណានៅក្នុងហ្នឹងក៏យើងមានចិញ្ចឹមត្រីដែរបាទដោយសារនេះវាស៊ាំជាមួយនឹងអាសូឡាទេបើថាចំណីផ្លែតិចគឺវាផ្អើលក្តឹងតែម្ដងមកមើលខ្ញុំដាំពេញណាបងឃើញទេពេញណាបាទមិនមែនមានតែមួយអាងមិនមែនមាន2អាងទេបងឥឡូវបងមើលអាងខាងនេះហើយឥឡូវបងទៅមើលអាង410ទៀតនៅខាងនោះបាទចាំបងតោះដើរមើលផ្លែសិនចាំតិចទៀតបាយបាទឥឡូវនេះចាប់ពីកន្លែងនេះឥឡូវខ្ញុំដួសយកមានត្រីដែរនៅក្នុងហ្នឹងមានត្រី
យើងចំណាញ់បានទាំងត្រីបានទាំងអាសូឡាយើងចំអញ្ចឹងបានម៉ាការ៉េបានប៉ុន្មានម៉ាការ៉េយើងអាចដាក់គិត1ម៉ែត្រការ៉េកម្ពស់ទឹកបូកគិត1ម៉ែត្រការ៉េយើងអាចដាក់បាន500ក្បាលក្នុងប៉ុណ្្នឹងទឹកហ្នឹងបាទគិតគីបបាន500ក្បាលបើប៉ុណ្្នឹងយើងគិតគីបហ្មងឧទាហរណ៍ថាតឹង3បាទបណ្ដោយ3ហើយយើងគុណនឹងកម្ពស់3ទឹកក្នុងទឹកហ្នឹងយើងដាក់3ទឹកបើសិនជាយើងដាក់4ទឹកតែដែងធំធំវាលោតចេញមកតូចអត់អីទេនៅក្នុងហ្នឹងបាទបាទនេះខ្ញុំធ្វើកន្លះម៉ែត្រទៀតបន្តិចបាទអញ្ចឹងយើងគុណតាមនេះហើយអន្ទង់នេះស្អែកចេញទៅ10គីឡូទៀតហើយបងបងគាត់កំងបាទត្រៀមចេញហើយស្អែកហ្នឹងគឺចាប់ដើមចាប់ទៅមេបានហើយបាទអន្ទង់មេបានហើយបងបងខ្លះគាត់ថាអឺអន្ទង់ចាប់ហ្មងបងបងតែគាត់ដឹងមិនគាត់ចាប់បាននេះមិនមែនថាដេញចាប់អន្ទង់នៅក្នុងហ្នឹងទេមានវិធីសាស្ត្រនៅក្នុងការចាប់ណានៅក្នុងការចាប់អន្ទង់ឬក៏ដួលអន្ទង់ដើម្បីវិខ្ចប់ទៅកាន់តាមបណ្ដាខេត្តណាបាទនេះនេះក្នុងនេះគឺនេះសាធនាមខ្ញុំហ្នឹងខ្ញុំធ្វើតូខ្ញុំនេះតូខ្ញុំបាទនេះចលែនបាទអានេះមន់ថ្លៃថ្លៃនៅក្នុងនេះមន់ brand brand ចាប់ដើមពងកូនញាស់ច្រើនច្រើនណាបាទបាទក្នុងហ្នឹងសិតតែមន់ថ្លៃថ្លៃទាំងអស់នៅក្នុងហ្នឹងបាទចាំមើលព្រឹកចាំចូលមើលនៅក្នុងហ្នឹងឥឡូវមើលខាងនេះអាសូឡានេះទៀតនេះបងមើលអាសូឡានៅខាងជួរនេះទៀតបងដោះពេញទាំងអស់បងណាប៉ុន្តែនៅក្នុងហ្នឹងគឺមានត្រី1កន្លះគីឡូក៏មានណា1 3ខាំ4ខាំក៏មានដែរបងឃើញណាបាទណែនទាំងអស់បងណាបាទណែនទាំងអស់បាទចឹងពេញទាំងអស់សត្វតែអាសូឡាបងណាបាទនេះខ្ញុំគ្រាន់តែបង្ហាញឲ្យបងមើលហើយយើងអាចចិញ្ចឹមត្រីក៏បានចិញ្ចឹមខ្ចៅក៏បាននៅក្នុងហ្នឹងមានផលចំណេញច្រើនបាទចឹងចៅតង់នេះយើងដាក់តង់ខ្ញុំដួអានេះទៅឲ្យអង្កែបស៊ីបាទបងចាំមើលទៅឲ្យអង្កែបស៊ីតោះបងទៅមុខវិញកែបពីដៃដាក់បាទអង្កែបក៏ចូលចិត្តស៊ីដាក់អាហ្នឹងទៅគឺវាស៊ីអស់ហើយប៉ុន្តែបើសិនជាចោលអាស្លឹកធំធំហ្នឹងកែបអត់សូវស៊ីបាទស៊ីដែរតែពេលវាយូរស្ទាំអានេះមេបាប្រកងវាកាត់ពូជបណ្ដាបណ្ដានេះចាប់ដើមវិញទៀតដាក់ប្រកាត់ពូជព្រៀតហើយមេបាចូល500ប្រកងហើយទាំងអស់បាទនេះបងឯងមើលតាពីដៃទៅពីលឿនអានេះនេះត្រៃដៃដល់ពេលហើយយើងដាក់ចកនេះថែមចកអាសូឡាបានត្រៃដៃចូលចិត្តស៊ីបាទអញ្ចឹងបើសិនជាចកស្លឹកធំហ្នឹងគឺវាអត់សូវស៊ីទេនៅក្នុងហ្នឹងដល់ពេលវានៅក្នុងហ្នឹងវាស៊ីយើងអត់ដឹងហ៎អានេះផ្នែកអង្កែបបាទផ្នែកអង្កែបក៏ដាក់ទឹកនេះដែរធំនេះអាសូឡាដែរអត់ទេអានេះចកឯងចកស្លឹកធំទៅបកាត់ពូជបានប្រហែលជាប្រហែល100 200ក្បាលដែរនេះ100ជាងដែរចុកបកាត់ពូជអង្កែបណាទៅបកាត់ពូជប្រហែលជូនសមាជិកបកាត់បែបសពនិមិត្តណាមិនមែន2ដងទេលោកគ្រូគឺ4ដងហើយចំ4ដងហើយខ្ញុំភ្លេចឥឡូវនៅតស៊ូដាំទៀតណាគាត់អត់អស់ចិត្តឥឡូវគាត់ថែមគាត់ថាដាំ4ដងអត់ជោគជ័យគាត់អស់ចិត្តខុសពីទឹកឬក៏ខុសពីអីឥឡូវគាត់ទិញម៉ាសាទៀតបាទដាំឲ្យមន់ស៊ីដាំមិនមែនស្រួលទេណាបងមិនមែនឃើញចឹងដាំចេះមើលទឹកដឹងពេលហាស់ទឹកអីបាទវាផ្សំគ្នាបងពេលហាស់ទឹកផងផ្សំគ្នាបាទចំណៃអូនយកចំណៃនេះទីមើលចំណៃត្រីដាក់នេះទីមើលចាំត្រីដែរភ្លេចភ្លេចខ្លួនល្មមចាប់លក់បានច្រើនណាបងបាទហើយនៅបាទ3ខែលក់បានមានខ្លះលោតជួងមួយស្លាក់1គីឡូមានប៉ុណ្ណឹងវាលោតលួយ1គីឡូ1គីឡូបាក់លក់វិញបាទអាហ្នឹងយើងទុកងៀតទុកងៀតវាដាក់ធំធំអស់ហើយនៅដល់តែតូចអឺធ្វើងៀតខ្លួនឯងហូបបាទមើលមើលងើបមើលលើកឆ្ងាញ់ហ្នឹងអូសាច់លឹងឆ្ងាញ់នេះនេះតែដែរយើងចិញ្ចឹមហ៎បងនេះនេះចាប់ដើមសាអានេះតែដែរយើងចិញ្ចឹមបែបធម្មជាតិណាបងបាទណ៎អញ្ចឹងយើងអាំងយើងអីហូបទៅវាមាននេះច្រើននិយាយរួមទៅហើយសម្រាប់ចំណីផ្សារយើងអត់សូវប្រើចំណីហ្មងយើងលាយបន្តិចៗកុំឲ្យប្រមាក់ស្មុកស្មាញច្រើនណាសំខាន់គឺដាំចោអាសូឡាឲ្យបាន
ខ្ញុំលេងអីខ្ញុំលេងអីហើយលោកគ្រូខ្ញុំបងជ្រូក Facebook គាត់បងជ្រូកមន់មែនបាទលេងអីបាទនៅក្នុងអាងនេះដែលយើងចិញ្ចឹមនេះបងឃើញនេះនៅក្នុងនេះសម្រាប់បងៗដែលសាកលបងដបង1ម៉ែត្រការ៉េដាក់ត្រឹម200 300បានហើយកំដាក់ដល់1000ណាបងបាទ1គីបក៏1ការ៉េ1គីបមកគីបវាស្មើនឹង1ការ៉េគឺ1គីបទឹកណាបាទពោះជម្រៅ1ម៉ែត្រអានេះខ្ញុំជម្រៅ1ម៉ែត្រប៉ុន្តែពេលយើងដាក់ទឹកបានដល់8អញ្ចឹងយើងគុណទៅតាមហ្នឹងណាបាទយើងគុណទៅតាមហ្នឹងហើយបើយើងចិញ្ចឹមបានភាសាពីសាយើងអាចចិញ្ចឹមបានច្រើនណាក្នុង1ម៉ែត្រការ៉េគឺយើងអាចដាក់បានរហូតទៅដល់1000បណ្ដាបាទគួរបំផុត1000ឬក៏យើងដាក់កំដរក្រុមទឹមហ្នឹងហើយបើយើងចិញ្ចឹមចេះហើយយើងត្រឹមតែ500អីល្មមបាទហ្នឹងហើយអូអាសូឡាលោកគ្រូបាទឲ្យពីមុនរលួយដែរហ្នឹងឥឡូវអាចបានព្រោះសិតតែមានបងបងយើងគាត់យកទៅធ្វើពូជច្រើនប៉ុន្តែបងបងខ្លះក៏គាត់បរាជ័យច្រើនដែរបងបងខ្លះក៏គាត់ជោគជ័យទៅឥឡូវខ្ញុំបញ្ជាក់អញ្ចឹងបងបងខ្លះគាត់ហ្នឹងអាសូឡាស្រួលដាំប៉ុន្តែដល់ពេលយកដាំគាត់ស្រួលបាទតោះអូនទៅដាក់អាត្រីនៅក្នុងអាងតង់ឲ្យបងផងឃើញអាងប្រញាប់ឲ្យបងសម្រាប់អាតង់ដែលត្រីច្រើនហ្នឹងអាបានបានបាទថ្ងៃនេះបងនៅសៀមរាបគាត់មករៀនផ្ទាល់ហើយស្អែកហ្នឹងបងនៅកាចេះបាទគាត់មករៀនផ្ទាល់ហើយគាត់រៀនទាំងពីរផ្នែកបកងផងផ្នែកបកងផងផ្នែកវាក់សីផងហើយអាយនឹងបងនៅខាងព្រៃវិញគាត់ងើបពីយប់មកដល់នេះម៉ោង8បាទគាត់ដាក់ផែនការមកដល់នេះម៉ោង8នេះបងឃើញនេះលាយប្របានទាំងពីរបានទាំងដាំបានទាំងអាសូឡាផងបានទាំងត្រីផងបាទអញ្ចឹងយើងចំណេញច្រើនណាបងបាទយើងចំណេញច្រើនបានប៉ុណ្ណឹងបានមិនដាក់បានប៉ុណ្ណឹងបានប៉ុណ្ណឹងមិនខំហើយត្រីអានេះធំធំហើយបានប្រហែលជាមួយខ្លះវាលោតនេះគឺបានមួយអានោះវាសកលគ្នាបាទនេះវគ្គក្រោយក្នុងអាងពីរនេះវគ្គក្រោយអញ្ចឹងបងអនុមកក្នុងអាងនេះពីរអ្នកវគ្គក្រោយថ្ងៃអាទិត្យបងនៅខាងស្វាយរៀងហើយបងនៅភ្នំពេញបងនៅកំពង់ចាមមករៀនហើយស្អែកហ្នឹងបងនៅត្រើកនៅខាងផ្លូវបំបាយត្រើកបាទគាត់ចិញ្ចឹមបកាគាត់ចិញ្ចឹមបកាហើយគាត់ចិញ្ចឹមបកងដៃវែងគាត់កំងតង់2ទៅតឹង81បដ ாய் 31ទៅតឹង6បដ ாய் 40ហើយរៀបចំផ្ញើជូនគាត់លោកគ្រូត្រីលោកត្រីទូអូត្រីទូអើត្រីទូអត់មានទេបាទត្រីទូអត់មានទេត្រីរស់បាទត្រីដៀបត្រីទូណាខុសៗគ្នាបាទប៉ុន្តែគាត់ខ្ញុំបញ្ជាក់ថាយើងចិញ្ចឹមចេះគឺយើងសាកលបងដំបងគឺសាកចិញ្ចឹមត្រីដៃសិនបងណាសាកចិញ្ចឹមត្រីដៃសិនលវលច្រើនមែនតើបងអើយរួមការងារអត់មានពេលសម្បត្តិតាមពិតថ្ងៃនេះត្រូវចេញទៅវៀតណាម3យប់3ថ្ងៃបាទកំអីនោះហូបបកង1គីឡូជាងបាទឡាយឲ្យបងប្អូនមើលបងណាឥឡូវអ្នកនៅខាងវៀតណាមនោះឡាយឲ្យមើលពងហូបបកង1គីឡូជាងម្នាក់មួយអង្គុយហូបនេះឆ្ងាញ់ហ្នឹងបងអើយប៉ុន្តែយើងនៅណាក៏បានហូបដែរត្រីចិញ្ចឹមខ្លួនឯងប្លាក់អាំងហ្នឹងបាទហ្នឹងហើយអរគុណណាស់បងបងប្រុសបងស្រីខ្ញុំសូមធ្វើការឡាយប៉ុណ្ណឹងហើយដោយសារបងប្រុសគាត់មកពីខាងសៀមរាបយើងហត់តិចហើយអញ្ចឹងសម្រាប់ជុំនិយាយមួយគាត់ហើយព្រលឹមឡើងជុំគ្នា3នាក់មានបងនៅខាងសៀមរាបបងនៅខាងកាចេះហើយបងនៅខាងបៃវែងម៉ោង8ព្រឹកបាទហើយថ្ងៃអាទិត្យមានបងនៅខាងពេញបងនៅខាងស្វាយធៀងហើយបងនៅខាងកំពង់ចាមបាទមករៀនព្រមគ្នា
បាទបងលេខ4ហ្នឹងបងមួយណាក៏បានដែរបងផ្ញើតាមឆាតមកខ្ញុំផ្ញើឯកសារជូនភ្លាមមកណាបាទផ្ញើទាំងយប់ផ្ញើឯកសារទាំងយប់បាទរៀនទាំងយប់បាទមានន័យថាយើងប្រឹក្សាយោបល់ជូនទៅតាមផ្នែកមួយមួយបើបងចង់ចាប់អាជីពព្រោះឆ្នាំ2020នេះខ្ញុំនឹងអាចចុះដល់ផ្ទះបងប្រុសបងស្រីហើយគ្រប់បាទគ្រប់សមាជិកឲ្យតែរៀងធ្វើចិញ្ចឹមរៀងច្រើនយើងខ្ញុំនឹងចុះដល់ហើយជាផែនការរបស់ខ្ញុំណាបងបាទអញ្ចឹងខ្ញុំនឹងចុះទៅជួបឲ្យដល់បើមិនជាបងបងខ្លះគាត់នៅកូរ៉េមានឪពុកម្ដាយនៅផ្ទះឬក៏មានគ្រួសារអីនៅផ្ទះបាទអញ្ចឹងអាចជជែកណាត់ជាមួយខ្ញុំខ្ញុំនឹងចុះទៅដល់ទីខេត្តបងផ្ទាល់តែម្ដងមកណាបាទទៅដល់ខេត្តបងបងតែម្ដងបាទប៉ុន្តែខ្ញុំមកជាស្រ័យផងជួនកាលខ្ញុំទៅខាងនេះបានមុនទៅខាងនោះបានមុនអញ្ចឹងណាជួនកាលខ្ញុំចុះទៅខេត្តនេះអញ្ចឹងខ្ញុំអាចឆាតនៅក្នុងក្រុមប្រាប់បងប្អូនយើងឲ្យដឹងដែរឬក៏ខ្ញុំប្រហោះនៅក្នុង Facebook របស់ខ្ញុំថាខ្ញុំចេញបេសកកម្មទៅខេត្តនេះខេត្តនេះអញ្ចឹងយើងអាចជួបគ្នាជជែកនៅក្នុងកន្លែងហូបអីអញ្ចឹងទៅឬក៏កន្លែងកែងម៉ាតណាមួយឬក៏កន្លែងកាហ្វេណាមួយឬក៏នៅផ្ទះបងប្រុសបងស្រីតែម្ដងអញ្ចឹងណាបងចាំជួបគ្នាក្នុងឆ្នាំ2008នេះបាទអស់2020នេះហ្នឹងហើយអរគុណបងបងណាហើយសម្រាប់ខ្ញុំរៀនជាមួយខ្ញុំគឺរៀនបានរហូតបងណាទោះបីជាបងរៀនតាមប្រព័ន្ធ Facebook ឆាតហើយមករៀនផ្ទាល់អីក៏ដោយបាទរៀនតាមមួយព្រឹករៀនតាមមួយថ្ងៃមែនប៉ុន្តែបងទៅវិញខ្ញុំនៅតាមជួយព្រឹកយោបល់ប្រឹក្សាយោបល់រាប់ឆ្នាំហើយរឿងទីផ្សារខ្ញុំនឹងបរៀនបងឲ្យចេះធ្វើទីផ្សារដល់ខ្លួនឯងហើយបើបងពិបាកលក់ទុកឲ្យខ្ញុំតែតតមកខ្ញុំមកណាខ្ញុំជួយធ្វើទីផ្សារបាទក្នុងក្រុមមានអត់ក្រុមមានក្រុមផ្នែកបរិបកម្មមានក្រុមណាមានសមាជិកយើងជិត100នាក់ហើយនៅក្នុងអ្នកដែលគាត់បានបងចូលរួមរៀនណាបាទអញ្ចឹងកន្លែងខ្លះបងបងខ្លះក៏បានធ្វើធំជាងខ្ញុំផងផ្នែកនេះគាត់ដាក់បកងរាប់ពាន់ណោះបាទគាត់ដាក់រាប់ម៉ឺនណោះគាត់ដាក់ចូល12 13ម៉ឺនណោះគាត់ណាបកងបាទហើយបកាក៏គាត់ចិញ្ចឹមរាប់ម៉ឺនច្រើនជាងខ្ញុំផងបាទអញ្ចឹងមានសមាជិកដែលគាត់យល់គាត់ធ្វើតាមផែនការហើយគាត់ច្បាស់ហើយឥឡូវឃើញអ្នកធ្វើតាមមួយទៀតគាត់ទិញតង់យកដាក់បកាហើយនឹងបកងដៃវែងថ្ងៃមិញមានបងនៅខាងភ្នំពេញគាត់ទេអាបកងដៃវែងដែរដោយសារគាត់យកតិចពេកអត់អាចទៅខ្ចប់បានទេបងណាបាទអធិស្ឋានផងបាទកន្លែងគ្រប់ខេត្តគ្រប់ឲ្យចាប់ដៃគូគាត់ហ្នឹងទៅគាត់មកណោបាទបាទអញ្ចឹងខ្ញុំបញ្ជាក់ប៉ុណ្ណឹងបងអធិស្ឋានដូចថាឥឡូវពេលល្ងាចហើយបងគាត់មកពីឆ្ងាយអត់ទាន់បាយបាយជុំគ្នាមួយគាត់ហើយខ្ញុំក៏ហត់ដែរដូចថាស្អែកហ្នឹងរៀបចំមួនឲ្យកូនមួនហ្នឹងឲ្យទៅគេផងហើយបងនៅខាងទឹងត្រែងចាំវគ្គក្រោយបងនៅខាងព្រៃត្មាក់ចាំវគ្គក្រោយបាទហើយសម្រាប់បងបងដែលគាត់កំងបន្តទៀតបាទខ្ញុំមើលតាមផែនការដែរកុំឲ្យគាត់រងចាំយូរណាបើសិនជាគាត់រងចាំយូរខ្ញុំអត់បាក់អត់អាចទទួលបានទេប៉ុន្តែបើខ្ញុំមានមន់គ្រប់ខ្ញុំទទួលបាទកុំឲ្យគាត់រងចាំយូរកំងហើយបាទឬក៏គាត់ខាងខ្លះបងបងខ្លះក៏អត់តាន់មកកក់លុយដែរគាត់កំងច្រើនខ្ញុំអត់ហ៊ានទទួលទេអញ្ចឹងបើសិនជាខ្ញុំមានមន់ខ្ញុំខលទៅគាត់បាទខ្ញុំខលទៅគាត់ព្រោះខ្ញុំអត់ហ៊ានទទួលការកក់ទុកមុនច្រើនទេមកល្មមខ្ញុំអាចទទួលបានព្រោះខ្ញុំមានសមាជិកម្នាក់ដែរដែលគាត់រងចាំមន់យូរជាងគេនៅខាងតកែវមកដល់ពេលឥឡូវនេះទើបបានឲ្យកូនមន់គាត់200ទេបងបាទគាត់កំង700បានឲ្យគាត់តែ200ទេនៅសល់500បាទអញ្ចឹង500ហ្នឹងនឹងចេញទៅបន្តទៀតបើគាត់រងចាំបានបើអត់ទេគឺគាត់ថាដូរជាមេឥឡូវគាត់ថាដូរទៅជាមហាបាបកងមេបកងទៀតបាទព្រោះគាត់រៀនទាំងពីរផ្នែកអញ្ចឹងណាបាទអញ្ចឹងខ្លះក៏គាត់យកតុងទៅស្រឡាញ់យកតុងហើយកែបបងបងយើងនៅបាត់ដំបងអ្នកចិញ្ចឹមកែបច្រើនណាឥឡូវនេះអស់ពូជកែបហើយបាទបបាក់ពូញកែបដាច់មែនតើឆ្នាំនេះណាហើយពូញតុងហ្នឹងក៏ចាប់ដើមចំច្រើនដែរមានបងបងនៅខាងរតនគិរីនេះគាត់ត្រៀមទុកប្រហែលជា200គីឡូទឹកទុកគាត់កំងយក200គីឡូផ្នែកតុង
អឺបងនៅខាងស្អែកហ្នឹងគឺផ្ញើអន្ទង់ទៅខាងកំពង់ឆ្នាំងបាទនៅទីរមចិត្តទីរមខេត្តកំពង់ឆ្នាំងតែម្ដងបាទហើយអន្ទង់200គីឡូក៏ត្រៀមចេញទៅរតនគិរីដែរបាទអញ្ចឹងសិតតែបងបងអន្ទង់នេះគឺគាត់គ្រងយកទៅចែកហើយថ្ងៃច័ន្ទនេះមានបងខាងអង្គការអង្គការ WWF គាត់ដឹកនាំកសិករដែលមានជំនាញគាត់ចិញ្ចឹមមន់រួចហើយគាត់ចិញ្ចឹមបកអត្រីរួចហើយឲ្យមកមើលមករៀនសូត្របាទអញ្ចឹងបងថាវិការចូលរួមដូចគ្នាបងបាទបងចូលរួមដូចគ្នាមិនមែនថាអង្គការអត់យកលុយតានេះគឺយកលុយដូចគ្នាគាត់ថាតិចហើយនឹងច្រើនបាទអញ្ចឹងអាស្រ័យទៅលើការជជែកគ្នាបាទអាស្រ័យលើការជជែកគ្នាហើយបងបងគ្រងនៅខាងកំពង់ធំដឹកនាំដោយអង្គការ World Vision ទស្សនៈពិភពលោកបាទក៏គ្រងនាំកសិករជំនាញផ្នែកមករៀនផ្នែកបាក់សីហើយមករៀនផ្នែកវិរិយកម្មដែរបាទនៅខាងខេត្តមណ្ឌលគិរីបងស្រុកកែវសីមាជាប់សាលាស្រុកកែវសីមាចិត្តនឹងប្រហែលជាចិត្តគ្នាទេមកដល់ឲ្យតែមកដល់សាកែវសីមាដល់ហ่ะបាទជីពីភ្នំពេញមក4ម៉ោងកន្លះនេះជីលឿនបើជីយឺត6ទៅ7ម៉ោងបាទអញ្ចឹងសម្រាប់បងបងដែលគាត់មកពីភ្នំពេញបាទមានឡានមកលឿនមកដល់លឿនបាទអញ្ចឹងដូចបងគាត់ចេញមកពីសៀមរាបម៉ោង9បាទនេះក៏បងក៏ចេញមកពីសៀមរាបម៉ោង9ហើយគាត់ដល់ភ្នំពេញម៉ោង1ម៉ោង 1:72 គាត់ចេញពីម៉ោង2មកដល់នេះទៅមកដល់មុននឹងខិចឯងបាទមកដល់ផ្ទះហើយម្ដងឡានគេស្គាល់គឺដឹកមកដល់ផ្ទះអញ្ចឹងបានទាំងត្រីនៅក្នុងនេះអញ្ចឹងបានទាំងខ្ចៅបាទអញ្ចឹងបានទាំងតុងបាទអញ្ចឹងបានទាំងកែបកែបគឺយើងធ្វើសំណាញ់ពាត់បាទបើអញ្ចឹងទេវាលោតរួចបាទទៅបែកដាច់ទៅវាបែកឡើងទៀតតោះអូនមកហូបបាយសិនចាំជជែកថែមតោះទៅសម្រាប់អាសិនណាបាទនឹងហើយបងបងទាំងអស់គ្នាសុខសប្បាយណានៅខាងស្រុកកៅសមាខេត្តមណ្ឌលគិរីហើយយើងត្រៀមអភិវឌ្ឍខ្លួនទាំងអស់គ្នាបងហើយធ្វើការងារនេះមិនមែនធ្វើលំលំទេណាបងតតាសម្រាប់ចិត្តផឹងហើយមានមនុស្សម្នាក់កាន់ការជាប់ហើយបាទត្រូវធួតបណ្ឌិតជាប្រចាំខ្ញុំនិយាយរួមនិយាយត្រង់ណាបានប្រពន្ធខ្ញុំគាត់ប្រកែបើអត់ប្រពន្ធប្រកែមិនអាចទៅអត់រួចទេនេះបាទអញ្ចឹងនេះវាព្រមគ្នាដែរវាព្រមគ្នាទាំងគ្រួសារបើសិនជាយើងប្រុសយើងខាងប្រុសយើងថាយើងធ្វើអាហ្នឹងប៉ុន្តែប្រពន្ធអត់ចូលចិត្តអាហ្នឹងក៏អាការដែរតោះតែចាប់ដៃគ្នាសហការគ្នាធ្វើអាហ្នឹងມັນទៅលឿនបាទអញ្ចឹងណាបងបាទអញ្ចឹងដោយសារខ្ញុំរវល់ច្រើនជួនកាលខ្ញុំជាប់បេសកកម្មទៅខេត្តនេះខេត្តនោះខេត្តនេះខេត្តនោះអញ្ចឹងបាទខ្ញុំនៅគ្រាន់តែចាំបូកសរុបទិន្នន័យថាបងណាកំងអាសូឡាប្រមាណបងណាយកតង់បងណាយកម៉ាស៊ីនបាទបងណាយកកែបបងណាយកអន្ទង់បងណាយកកូនមាន់ឯងខ្ញុំបូកសរុបតាមហ្នឹងបាទតើអរគុណច្រើនហើយស្អែកហ្នឹងប្រហែលជាឡាយអំពីផ្នែកផ្សេងផ្សេងមួយទៀតដែលថាបងបងគាត់មករៀនផ្ទាល់ណាបាទតើអរគុណច្រើនបងបងសុខសប្បាយទាំងអស់គ្នាហើយបងនៅខាងអូភ័យវែងបាទគាត់កំងកូនមាន់ទៅបានឲ្យកូនមាន់មិញទៅឃើញឲ្យមេដៃមិញបាទនៅខ្វះកូនមាន់គាត់ប្រហែលជាចិត្ត100ឬក៏100ទៀតមិនដឹងចាំមើលខ្ញុំឆែកមើលនៅក្នុងកាយបាត់សិនបាទហ្នឹងហើយបងកូនមាន់គាត់ផ្ញើទៅគាត់2ដង3ដងហើយទៅខាងហ្នឹងបាទគាត់ទិញទាំងម៉ាស៊ីនគាត់ទិញទាំងទូបាទហើយបងនៅខាងកូរ៉េគាត់ទិញទាំងម៉ាស៊ីនទិញទាំងម៉ាស៊ីនព្រោះថ្ងៃមិញគាត់ត្រៀមម៉ាស៊ីនមួយបាទបាទហ្នឹងហើយបងអរគុណច្រើនបាទហ្នឹងហើយអរគុណបងបាទហ្នឹងហើយចាំខ្ញុំចូលមើលបងណាបាទបងមិញគាត់ខមមិនថាផ្ញើតាមលេខមួយណាឡើយបាញ់នៅខាងកូរ៉េដែរគាត់ផ្ញើពីកូរ៉េមកទៀតដែរបាទហ្នឹងហើយអរគុណច្រើនបងណាបាទហើយអ្នកនៅកូរ៉េក៏ច្រើនដែរបងហើយគាត់ព្រោះដូចខ្ញុំបញ្ជាក់អញ្ចឹងរៀនជាមួយខ្ញុំនឹងបរៀនផ្នែកបកងផ្នែកបកាបាទបើបងទៅរៀនមួយគេគាត់ណារៀនបកាបងលុយឲ្យគេមកលៀនគេអត់យកហើយណាបងបាទឲ្យគេមកលៀនគេអត់យកទេ
បាទបងរៀនបកាត់កែបឲ្យគេមកលៀនគេអត់យកឯណាបងបាទប៉ណ្ណរៀនជាមួយខ្ញុំយកតែ20ម៉ឺននេះផ្នែកវារីវប្បកម្មទាំងអស់យកមកធ្វើឲ្យបងមើលទាំងអស់ធ្វើឲ្យកូនខ្មែរមើលទាំងអស់លុយដែលបងបានចូលរួមជាមួយខ្ញុំហ្នឹងគឺខ្ញុំបរិច្ចថែមឲ្យធ្វើឲ្យបងប្អូនមើលបន្តទៀតបាទអញ្ចឹងអ្វីដែលជាការខំប្រឹងប្រែងខ្ញុំនេះគឺធ្វើម៉េចឲ្យវិស័យមួយនេះប្រជាពលរដ្ឋយើងទូទាំងប្រទេសគឺប្រឹងទាំងអស់គ្នាហើយបងបងខ្លះក៏មានបងបងខ្លះក៏គាត់បរៀនអត់យកលុយដែរហើយបងបងខ្លះក៏គាត់លក់អាសាលានេះអត់យកលុយដែរបាទជាទឹកចិត្តរបស់គាត់ហើយសម្រាប់ខ្ញុំលក់យកលុយសុខចិត្តថែមបាទទិញ2គីឡូថែមកន្លះគីឡូថែម1គីឡូបាទអញ្ចឹងវិញបាទណាអធិស្ឋានផងពីព្រោះដូចខ្ញុំបញ្ជាក់ខ្ញុំយកលុយទៅបរិច្ចថែមបរិច្ចកសិដ្ឋានថែមហើយទូភ្ញាស់ក៏អញ្ចឹងដែរបងបងដែលកំងទូភ្ញាស់គឺតឡើងទូភ្ញាស់ទៀតមកសិតនឹងអញ្ចឹងសម្រាប់សេវាកម្មផ្សេងៗអាចឆាតមកបានហើយតាក់ទងមកបានអរគុណច្រើនសុខសប្បាយបងហើយបងប៉ុណ្ណឹងណាបាទចាំជួបគ្នាបន្តទៀតហើយបងៗដែលដាក់ផែនការខ្ញុំទៅខេត្តណាចាំជជែកគ្នាទៅតាមខេត្តហ្នឹងបងណាបាទអធិស្ឋានហើយថាជួងការបញ្ញាជជែកបានខ្លីអាចបានច្រើនពេលខ្លះទៅអាចសម្រាប់នៅផ្ទះគាត់ជជែកបានយូរអរគុណជូនពរបាទចិត្តឆ្លងឆ្នាំថ្មីហើយបងណាប្រឹងប្រែងទាំងអស់គ្នាបាទអរគុណសុខសប្បាយ